รียมบัดจอมสัตว์มันดังทาธิดาโอนกอลได้ลีจักสมาទៅព្រោះសំខាតទៅទៀតណាកញ្ញាញនឹងទៅស្រុកតពិបាកដែរគេដាច់មុខពួកអសលទេពទេពដាក្រែងគេមិនអោយចូលបរិយនាងស្រីមិនដឹងគិតយ៉ាងណាដាច់ចិត្តសំលាវាំងសមាអេងលាអង្គសម្ដេចព្រះបិតាលាយកលែងដែលធ្លាប់អាស្រ័យស្និទ្ធស្នាហាលាប្រពោះស្នាដោយមិនបានផ្ដាំម៉ែដូច្នេះខ្ញុំរៀបរាប់បន្តបន្តទៅទៀត